រីរីមុនចូលឆ្នាំខ្មែរហ្វតបង្ហាថាឡានពីម៉ាដែលនេះនឹងជន់ដីកម្ពុជាមុនគេសួស្តីនឹងអ្នកខ្ញុំអក្សរាស្វាគមន៍មកកាន់កម្មវិធីអូតូអាប់ដេតកាលពីឆ្នាំ2021កន្លងទៅក្រុមហ៊ុនខ្នាតយក្សចាវសាលើវិស័យផលិតរថយន្តរបស់អាមេរិកហ្វតបានបោះទុនក្រាស់ក្រែលទំហំទឹកប្រាក់26លានដុល្លារអាមេរិកដើម្បីវិនិយោគទៅក្នុងរោងចក្រដំឡើងរថយន្តដែលស្ថិតនៅតំបន់សេដ្ឋកិច្ចពិសេសក្រកលខេត្តពោធិ៍សាត់ គូស៊ីជាផលិតផលបំពន់សុខភាពមានគុណភាពខ្ពស់ដែលនាំចូលមកពីសហរដ្ឋអាមេរិកគូស៊ីផ្តល់អត្ថប្រយោជន៍ច្រើនដល់រាងកាយដើម្បីរាងកាយមានសុខភាពរឹងមាំហើយគម្រោងមួយនេះអាចជួយបង្កើតការងារទៅដល់ប្រជាជននៅក្នុងស្រុកបានរហូតទៅដល់400,000ចន្លែងសម្រាប់ខ្សែផលិតកម្មហើយឆ្នាំដំបូង Ford ក៏អះអាងដែរថានឹងដំឡើងរថយន្តឲ្យបាន 4,500 គ្រឿងដើម្បីផ្គត់ផ្គង់ទីផ្សារនៅក្នុងស្រុកនិងមិនចាំបាច់នាំចូលពីក្រៅប្រទេស
ដែលធានីកម្ពុជានឹងជាប្រធានក្រុមការងាររីករដ្ឋាភិបាលចុះជួយមូលដ្ឋានស្រុកក្រកោនិងស្រុកកណ្ដៀងបានថ្លែងយ៉ាងដូចនេះថាបើតាមផែនការមិនប្រែប្រួលតាមការខិតខំប្រឹងប្រែងរយៈពេលជាង5ឆ្នាំកន្លងមកនេះជាមួយអាជ្ញាធរគ្រប់លំដាប់ថ្នាក់គឺរថយន្តហ្វតសហរដ្ឋអាមេរិកប្រភេទហ្វតទាំងពីកាប់និងស្តេសិនវ៉ាកុនឬក៏ SUV នឹងចាប់ផ្ដើមផលិតនៅអំឡុងខែមេសាមុនចូលឆ្នាំខ្មែរដោយចេញពីទឹកដីនៃស្រុកក្រកោ